ខ្លួនយើងដាក់លុននៅក្នុងខ្មែរ24ហើយនេះគឺជារូបរាងខាងចម្ពីចំហៀងដែលគាត់មានការតបតែងលៀងជាស្រេចមានដូចជាតែមនិងឈ្នន់ដូចជាគុជនៅខាងមុខបាទនេះគឺជាមួយចំហៀងទៀតតែបងប្អូនអាចមើលបានមើលទៅវាមានតែមដូចគ្នាដូចខាងនោះដែរហើយនេះគឺជាកងក្រោយរបស់វាគឺមើលទៅសបកដូចជានៅស្អាតវាអត់សឹកទេហើយបងក៏មើលទៅនៅស្អាតដែរនេះគឺជាឈ្នន់លេងដែលគាត់បានបំពាក់នៅលើម៉ូតូហ្នឹងគឺឈ្នន់លេងហើយបងប្អូនណាចាប់អារម្មណ៍អាចតាក់ទងមកគាត់បានខ្ញុំនឹងដាក់លេខនៅខាងក្រោយហើយយើងទៅមើលខាងម៉ាស៊ីនវិញនេះគឺជាម៉ាស៊ីនរបស់វាម៉ាស៊ីនរបស់វាមើលទៅខ្មៅដូចអត់ទាន់មានស្នាមសឹកស្នាមដួលស្នាមអីទេហើយម៉ូតូនេះវាមានផ្លាកលេខហើយអញ្ចឹងមានពន្ធត្រឹមត្រូវបងប្អូនណាអាចចាប់អារម្មណ៍អាចតំណាក់តំណងទៅគាត់បានបាទគាត់ដាក់លក់តែម្សិលមិញទេហើយនេះគឺជាប្រាំងបងខាងមុខគាត់មានបិទតែមួយជុំលេងតែមើលទៅស្អាតស្អាតមែនតែនបាទហើយនេះគឺជាតម្លៃរបស់គាត់ដែលដាក់ដាក់ប្រហោះគឺ1,800 ដុល្លារហើយតម្លៃហ្នឹងអាចបងប្អូនអាចយកទៅចរចាបានបាទអាចយើងនិយាយថ្លៃគ្នាជាមួយគាត់ទៅគាត់អាចចោះទៀតចឹងណានេះបាទគឺគាត់មាន ID ត្រឹមត្រូវម៉ាស៊ីនអីអីគឺច្បាស់លាស់របស់គាត់បាទហ្នឹងហើយអញ្ចឹងបងប្អូនអាចមានការចំណាប់អារម្មណ៍អាចតាក់ទងទៅគាត់បានបាទអរគុណច្រើន